ធំអត់យកធំអត់យកធំមកធំមកបើជុំវិញមនុស្សហើយនោះនោះទឹកបដាលេងបដារកជើងកាមេរ៉ាអឺអឺអូសាតអេរ៉ាសាតទីអូយបបអីថោរាដាក់ចឹងចាក់ចឹងដាក់ម៉េចដាក់ចឹងចាក់ចឹងដាក់ចឹងអីមើលដាក់ម៉េចដាក់ចឹងខ្ញុំសិដាក់ចឹងជិតមកឃើញអត់មកលេងលេងមើលដឹកមើលហ៎ស្អីអអមកលេង